សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ឯកសារខ្មោចថ្ងៃនេះយើងនឹងធ្វើដំណើរទៅស្វែងយល់អំពីរឿងរ៉ាវដ៏គួរឲ្យខ្លាចនិងល្បីល្បាញមួយនៅក្នុងរដ្ឋ New York សហរដ្ឋអាមេរិកដែលមានឈ្មោះថា Crosby Crosby មិនមែនគ្រាន់តែជារឿងនិទានធម្មតានោះទេប៉ុន្តែវាជារឿងរ៉ាវដ៏ភ័យរន្ធត់ដែលចាក់ឫសយ៉ាងជ្រៅចំពោះមនុស្សក្នុងតំបន់ Staten Island តើរឿងរ៉ាវអំពីគាត់បានចាប់ផ្ដើមឡើងដោយរបៀបណាហើយហេតុអ្វីបានជារឿងនេះនៅតែបន្តលងបន្លាចការស្រមើស្រមៃរបស់មនុស្សរហូតមកដល់សព្វថ្ងៃនេះថ្ងៃនេះយើងនឹងធ្វើការបកស្រាយទៅលើប្រភពដើមរឿងព្រេងនិទាននិងការផ្សារភ្ជាប់ទៅឧក្រិដ្ឋកម្មពិតប្រាកដរបស់រឿង Crosby រឿងរ៉ាវរបស់ Crosby មានដើមកំណើតជាយូរលង់ណាស់មកហើយដោយត្រូវបានគេនិយាយតគ្នាថាគាត់ជាបុរសម្នាក់ដែលមានរូបរាងដ៏គួរឲ្យខ្លាចជួនកាលត្រូវបានគេនិយាយពណ៌នាថាជាបុរសដែលមានដៃម្ខាងជាទំពក់ឬក៏ជាមនុស្សដែលរស់នៅក្នុងលូឬព្រៃដ៏ជ្រៅ Crosby ត្រូវបានគេប្រើប្រាស់ជាញឹកញាប់ដោយឪពុកម្ដាយដើម្បីបំភ័យកូនកុំឲ្យដើរទៅណាឆ្ងាយឬកុំឲ្យចូលទៅកន្លែងណាដែលមានគ្រោះថ្នាក់យូរទៅរឿងនិទាននេះបានវិវត្តទៅជាអ្វីមួយដ៏គួរឲ្យខ្លាចដែល Crosby ខ្លាចជាឃាតករកុមារដ៏កាចសាហាវដែលលាក់ខ្លួនក្នុងភាពងងឹតរងចាំឱកាសដើម្បីចាប់ជនរងគ្រោះផ្សេងអ្វីដែលធ្វើឲ្យរឿង Crosby ដែលគួរឲ្យខ្លាចបន្ថែមទៀតនោះគឺការផ្សារភ្ជាប់របស់វាទៅឧក្រិដ្ឋកម្មពិតប្រាកដដែលបានកើតឡើងនៅក្នុង Staten Island ក្នុងទសវត្សរ៍ឆ្នាំ1970និងឆ្នាំ1980Andre Rand ដែលជាអតីតបុគ្គលិកនៃមជ្ឈមណ្ឌលថែទាំកុមារ Willowbrook State School ត្រូវបានកាត់ទោសដោយបទចាប់ជំរិតនិងសម្លាប់កុមារជាច្រើនដែលមានជំងឺបញ្ហាផ្លូវចិត្ត Willowbrook ខ្លួនឯងក៏ជាកន្លែងដែលគួរឲ្យសោកសៅដែរដែលមានរឿងរ៉ាវអំពីការធ្វេសប្រហែសនិងការរំលោភបំពានដោយសារតែ Rand ធ្លាប់ធ្វើការនៅទីនោះហើយសាកសពកុមារដែលបានបាត់ខ្លួនខ្លះគេត្រូវបានរកឃើញនៅក្បែរនោះរូបភាពរបស់ Crosby ដែលជាបិសាចលាក់ខ្លួនក្នុងស្រមោលបានចាប់ផ្ដើមលាយឡំជាមួយនឹងរឿងភ័យរន្ធត់នៃក្រតកម្មដ៏ពិតប្រាកដមួយនេះលើពីនេះភាពភ័យខ្លាចរបស់ Crosby ត្រូវបានគេរករកក្នុងខ្សែភាពយន្តឯកសារឆ្នាំ2009ដែលមានចំណងជើងថា Crosby ដែលបានព្យាយាមបកស្រាយពីរឿងនិទាននិងការផ្សារភ្ជាប់របស់វាជាមួយនឹងករណី Andre Randភាពយន្តនេះបានបង្ហាញពីរបៀបដែលរឿងនិទាន Crosby បានចាក់ឫសយ៉ាងស៊ីជម្រៅក្នុងសន្តិអារម្មណ៍រួមរបស់សហគមន៍ Staten Island ដោយជានិមិត្តរូបនៃភាពភ័យខ្លាចនិងការបាត់បង់និងគ្រោះថ្នាក់ដែលលាក់ខ្លួនក្នុងភាពងងឹតនៃជាក្រុងរឿងរ៉ាវអំពី Crosby នៅតែបន្តត្រូវបានគេនិយាយរហូតមកដល់សព្វថ្ងៃនេះដោយរំលឹក people អំពីភាពផុយស្រួយនៃសុវត្ថិភាពកុមារនិងរបៀបដែលរឿងនិទានអាចឆ្លុះបញ្ចាំងនិងពង្រីកការភ័យខ្លាចពិតប្រាកដនៅក្នុងសង្គមវាមិនមែនគ្រាន់តែជារឿងបំភ័យក្មេងៗនោះទេប៉ុន្តែវាជាការរំលឹកដ៏គួរឲ្យខ្លាចអំពីរឿងអំពើអាក្រក់ពិតប្រាកដដដែលដែលអាចកើតឡើងនិងរបៀបដែលរឿងនិទានអាចក្លាយជាផ្នែកមួយនៃប្រវត្តិសាស្ត្រក្នុងតំបន់តើបងប្អូនធ្លាប់ឮពីរឿង Crosby ដែរឬទេតើបងប្អូនគិតថារឿងនេះមានអត្ថប្រយោជន៍អ្វីខ្លះមកលើសង្គមតើបងប្អូនគិតថារឿង Crosby មួយនេះវាដូចនឹងប្រមាថប្រម៉ង់ដែលយើងធ្លាប់ឮដែរឬទេសូមជួយចែករំលែកគំនិតក្នុងខាងក្រោមនៅក្នុង comment below សូមកុំភ្លេចចុច share like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗនិងរឿងដ៏គួរចាប់អារម្មណ៍ផ្សេងៗទៀតសូមអរគុណសម្រាប់ការតាមដានទស្សនានិងជួបគ្នានៅក្នុងប្រធានបទក្រោយទៀត